មីនាសាំងគុននិចវ៉ាជម្រាបសួរសូមស្វាគមន៍មកកាន់ Channel YouTube និង Facebook Page របស់ខ្ញុំសូមស្វាគមន៍ការវិលត្រឡប់មកវិញសូមជម្រាបសួរកូនសិស្សទាំងអស់គ្នាមីនាសាំងថ្ងៃនេះ Sensei មានវីដេអូបន្ថែមមួយទៀតហើយទៅលើពាក្យតាក់ទងទៅនឹងកតាកណៈមុននឹងចូលទៅអានពាក្យបន្ត Sensei សូមពន្យល់អំពីពាក្យកតាកណៈបន្តិចពាក្យកតាកណៈនេះជាទូទៅគេសរសេរពាក្យកតាកណៈគឺជាពាក្យដែលសរសេរជាកតាកណៈជាទូទៅគេប្រើកតាកណៈដើម្បីសរសេរឈ្មោះនាំចូលពីក្រៅប្រទេសដូចជាឈ្មោះមនុស្សឈ្មោះរបស់ជនបរទេសមែនទេឈ្មោះប្រទេសឈ្មោះទីក្រុងឈ្មោះអីក៏ដោយឲ្យតែឈ្មោះនាំចូលពីក្រៅប្រទេសគឺគេប្រើកតាកណៈដើម្បីសរសេរក្រៅពីនោះគឺពាក្យកម្ចីណាពាក្យកម្ចីដែលគេខ្ចីពីក្រៅប្រទេសភាគច្រើនណាស់គឺជាភាសាអង់គ្លេសបើសិនជាអ្នកដែលចេះភាសាអង់គ្លេសនៅពេលដែលអានកតាកណៈហើយស្រមៃទៅដល់ពាក្យភាសាអង់គ្លេសណាមួយជាទូទៅគឺដឹងអត្ថន័យរបស់វាហើយអញ្ចឹងអ្នកដែលចេះអង់គ្លេសគឺកតាកណៈគឺងាយស្រួលណាស់អញ្ចឹងសិនសេសូមបញ្ចប់ការណែនាំប៉ុណ្ណឹងយើងចាប់ផ្ដើមអានពាក្យកតាកណៈ10បន្តទៀតណាអញ្ចឹងយើងអានហើយយើងបកប្រែអញ្ចឹងមានសង្កំបត្តិកដាសៃអារឺមីអង្កេតអង្កូរឺAntenna Ikoru Image Inki Ink Interchange International សូមបកប្រែ Ichi Arumi Aluminium I Anketoការធ្វើអង្កេតការស្រង់មតិ3អង្គរការសម្ដែងម្ដងទៀតតាមសំណូមពរយ៉ងអន្តេណាអង្តែនកអ៊ីកូរស្មើស្មើគ្នារុកអ៊ីមេជីគិតដល់ស្រមៃដល់ណាណាអ៊ីងគីទឹកថ្នាំព្រីនហាជីអ៊ីងគឺទឹកហ្វឺត Q Interchange ការផ្លាស់ប្ដូរ J International អន្តរជាតិ